អរគុណទូទាំងជនកំពុងទទួលស្នាការផ្សាយបន្តផ្ទាល់របស់ផុន TV បានគឺជាករណីបើគ្រោះថ្នាក់អចរាចរណ៍ដែលបើកបោដោយរជនជនជាតិចិនបាទដែលបានបើកមកបុកត្រង់ផ្លូវបណ្ដាលឲ្យរងការខូចខាតគឺត្រង់ផ្លូវនោះគឺបាក់អស់ហាមឹកកង់បាទអឺវាចបាទចេញពីកន្លងបាទហើយរជននេះគឺបណ្ដាលរងការខូចខាតបាទនៃរជនបាទក៏ដូចជាត្រង់ផ្លូវនោះគឺវាចេញពីកន្លងផ្លូវបាទបាទរជននេះគឺរជនម៉ាក់ Highlander សម្បជាអផ្លាក់លេខទីគឺភ្នំពេញបាទ PAG បាទ96-82ភ្នំពេញ PAG 96-82បាទដែលបើកបោដោយជនជាតិចិនមានគ្នា3នាក់បាទរាយនៅបាទប្រិមត្តទៅនេះជនបាទនេះគឺជាជនជាតិចិនបាទដែលបើកបោបាទបានបុកត្រង់ផ្លូវបាទបណ្ដាលឲ្យរងការខូចខាតនៃរថយន្តបាទហើយយើងក៏លេចតែមើលធុងផ្លូវទាំងអស់គ្នាបាទធុងផ្លូវនេះគឺបានវាចេញពីកន្លងបណ្ដាលឲ្យរងការខូចខាតបាននៃក្រុមហ្នឹងវាទាំងអស់ទៅវាជួងវិញទៅទីរំងណាប្រមត្តទិញជនបាទហើយនេះឃើញបាទធុងបាទវាអស់មកកង់ចេញពីកន្លងហើយក៏អាមកងទៀតក៏រងការខូចខាតបាទធ្ងន់ធ្ងរដែរបាទហេតុការណ៍នេះគឺទៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីបាទនៅមុខកណ្ដាល2នឹងផ្ទាល់តែម្ដងបាទសូមបញ្ជាក់ប្រិមត្តអ្នកស្ដាប់ប្រិមត្តទូទិនជនថាក្រោយ2បាទបុកនេះគឺត្រឹមផ្លូវនេះមែនបាក់ឡើយតែទៅពេកបាទបណ្ដាលរងការខូចខាតធ្ងន់ធ្ងរបាទនៅរជនក៏ដូចជាត្រង់ផ្លូវបាទបាទបាទកណាងខ្លះក៏មានមិនដឹងយ៉ាងម៉េចវាទៀតបុកបាទក្បាលនេះនឹងបាទគ្នាឡើងក្រំគ្រាបាទរងឲ្យឡើងតិចអស់ហើយសឹងរស់យប់រជនបុកបាទរជនចំណុចក្តាន2នេះមកក្នុងរិទ្ធិពេញមានតែកន្លែងហ្នឹងបាទគឺខ្លាំងគេបាទក៏ដោយពិសេសគឺក៏ដោយជនជាតិចិនបាទច្រើនស្វឹងហ្មងបាទរជនបាទលីងមកទៅហឹងមកទៅហឹងបាទឡើយទៀតហើយទៅមកទៀតបាទបាទយើងរឿងបន្តទៅមើលរយន្តបាទរយន្តនេះបើសិនជាមិនបែកកង់បាទទៅបាត់ហើយបែកខ្ទេចយ៉ាន់នេះខ្ទេចទីអស់ហើយមាននៅចេញមកក្រៅហ្មងអរយន្ត Highlander ពណ៌សប្រលិភ្នំពេញ PAJ 9682បាទ Highlander ពណ៌សបាទបាទគឺបើបោដល់ជនជាតិចិនមានគ្នា3នាក់បានបើកបុកត្រង់ផ្លូវហើយបណ្ដាលឲ្យបាទរោងការខូចខាតនៅរជននេះគឺបែកបាទកង់បែកបោទៅមុខលែងរួចទៅហើយបាទទីតាំងទៅតាមបណ្ដាលផ្លូវសហព័ន្ធរុស្ស៊ីបាទសង្កាត់បាទស្រះចោអខណ្ឌដូនពេញបាទរាជធានីភ្នំពេញ
ហើយអរគុណទូទាំងជនដែលកំពុងទៅទស្សនាបាទបង្ការផ្សាយបន្តផ្ទាល់បាទព័ត៌មានលម្អិតបន្ថែមយ៉ាងណាយើងនឹងធ្វើការផ្សាយបន្តផ្ទាល់ទៅលើគេហទំព័របាទ Post New TV របស់យើងជាបន្តទៀតបាទហើយយ៉ាងណាអរគុណច្រើនបាទសម្រាប់ការទស្សនាហើយយើងសូមមកបញ្ចប់ការផ្សាយទាំងហ្នឹងហើយព័ត៌មានលម្អិតបន្ថែមយើងនឹងធ្វើការផ្សាយជូនទៅកាន់ប្រិមត្តបន្ត